លពាក់ជារុក្ខជាតិវល្លិ៍មានបន្លាតែអាចព្យាបាលជំងឺជាច្រើនដូចជាធ្លាក់សជាដើមជឿជាថាបងប្អូនជាច្រើនប្រកាសជាបានស្គាល់ហើយលពាក់ជាវល្លិ៍ស្ថិតនៅអំបូរផ្ដៅទាំងស្លឹកទាំងដើមនិងផ្លែមានរូបរាងដូចផ្ដៅ ដើមវាមានបន្លាទំហំប៉ុនចង្កេះស្លឹកលពាក់មានរាងទ្រវែងដូចស្លឹករស្មីវាដុះជាធម្មជាតិនៅតាមដីទួលឬដំបូកផ្លែវាប៉ុនៗកូនដៃក្មេងនៅខ្ចីពណ៌បៃតងដល់ពេលវាទុំមានរសជាតិចត់លាយផ្អែមរីឯដើមវាគេប្រើសម្រាប់ក្រងជាកន្ត្រកនិងឧបករណ៍ផ្សេងៗសម្រាប់ប្រើប្រាស់នៅក្នុងផ្ទះលក្ខណៈរុក្ខជាតិជាប្រភេទវល្លិ៍សណ្ដានស្ដៅ ដែលមានប្រវែងពី2ទៅ4ម៉ែត្រមានគម្លាតផ្ចិតដល់5ទៅ8ដើមលពាក់យើងអាចយកវាទៅធ្វើជាកន្ត្រកឬរបស់ផ្សេងៗទៀតបានតងស្លឹកស្ទបដើមមានបន្លាច្រើនកញ្ចុំផ្កាចេញនៅគ្រាប់ស្គៀបស្លឹកចុងម៉េចមានពណ៌បៃតងលឿងកន្លែងដាំដុះមូលឬក៏នៅកន្លែងដាំបោកផ្សេងៗដែលវាអាចដុះទៅបានអាចហូបបានពី2ទុំពណ៌លឿងពេលខ្ចីពណ៌បៃតងកន្លែងដាំដុះឬ កុលរបស់វាសារធាតុគីមីមួយចំនួនដែលមាននៅក្នុងផ្លែលពាក់អាចព្យាបាលជំងឺផ្សះជំងឺធ្លាក់សជំងឺសុខភាពក្រោយឆ្លងទន្លេធ្វើឲ្យបាយឆ្ងាញ់ព្យាបាលជំងឺលើឈាមព្យាបាលជំងឺគ្រុនចាញ់ជំងឺថ្លើមនិងជំងឺមួយចំនួនទៀតផ្លែលពាក់មានរាងដូចទៅនឹងផ្លែផ្ដៅប៉ុន្តែវាតូចជាងបន្តិចតែប៉ុណ្ណោះ អាចទទួលទានបានមានរសជាតិចត់លីផ្អែមហើយបើតាមឯកសារវាក៏មានជាថ្នាំព្យាបាលក្រពះរីករូសតែបើហូបវាច្រើនក៏អាចបណ្ដាលឲ្យទល់លាមកផងដែរដើមលពាក់អាចធ្វើជាគ្រឿងសង្ហារឹមតុកកៅអីកន្ត្រកចង្អេរសង្រែកជាដើមនៅក្នុងប្រវត្តិសង់ បន្ទាយរបស់ស្ដេចក្មេងបន្លាដល់ពាក់ឬបន្លាឆកវៃជាស្ដេចបន្លាមួយដែលស្ដេចបន្លាទាំងដប់ដែលត្រូវបានយកទៅសង់ជាកំផែងព័ទ្ធជុំវិញហើយតាកតងតំណែងទេវកថានៃប្រវត្តិរបស់ព្រះនាងផាសមុទ្រជាបត្រីរបស់ស្ដេចនាងបច្ចុប្បន្នដើមលពាក់ស្ទើរតែបាត់បង់ផុតពូជបន្តិចម្ដងបន្តិចម្ដងដែលយុវជនយុវតីយើងសម័យនេះឬក៏អ្នកនៅ ទីក្រុងមួយចំនួនហាក់ដូចជាមិនសូវស្គាល់ប្រិមត្តិមត្រីព័ត៌មាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមត្តដែលបានស្ដាប់និងបានតាមដានជាមួយ NC Channel ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា